ដក2កតាឲ្យ x បូក3ស្មើជាមួយនឹង 5x បូក1អញ្ចឹងយើងត្រូវគុណពលានកំសងសិនណាអញ្ចឹងដក2នេះយើងត្រូវយកគុណចូលជាមួយនឹងតួទី1នៃកំសងហើយយកដក2នេះគុណចូលក្នុងតួទី2នៃកុនកំសងណាបាទអញ្ចឹងដក2គុណនឹង x បាទដក2គុណនឹង x គឺបានបានប្រហែលអស់គ្នាបាទគឺបានដក 2x ណាដក2គុណនឹង x គឺបានដក 2x បាទដក2គុណនឹងបូក3ដក2គុណនឹងបូក3គឺបានដក6បាទ2 3ដង2 3ដង6ដកគុណនឹងបូកដកណានេះយើងបានដក6ស្មើបាទស្មើឲ្យ 5x ដដែលមកបាទ 5x បាទបូក1អង្គទី1គឺមានអញ្ញត្តិ x ដក 2x ចំណែកអង្គទី2គឺ5បាទ 5x អញ្ចឹងបើវាមានអញ្ញត្តិ x ដូចគ្នាអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវធ្វើការផ្ដុំមានន័យថាយើងផ្ដុំអញ្ញត្តិតាមអញ្ញត្តិលេខតាមលេខបាទអញ្ចឹងយើងធ្វើការផ្ដុំមកអញ្ចឹងកន្លែងនេះយើងផ្ដុំបានដក2បាទដក2ស្មើបាទអញ្ចឹងនេះយើងចាប់ដើមបោះ 5x នេះគឺជាផលបូកអញ្ចឹងយើងបោះតួនេះមកអង្គទី1អញ្ចឹងបូក 5x អត់មានសញ្ញាគឺសញ្ញាបូកណាបាទអត់មានសញ្ញាគឺសញ្ញាបូកអញ្ចឹងបូក 5x បោះមកអង្គទី1ផលបូកវាទៅជាផលអីគេបាទគឺទៅជាផលដកអញ្ចឹងទៅជាដក 5x បាទអង្គទី2គឺនៅសល់បាទគឺនៅសល់1ណានៅសល់1បន្តមកទៀតគឺយើងចាប់ដើមធ្វើការបោះដក6ដក6បោះឆ្លងទៅអង្គទី2ផលដកផលដកបោះឆ្លងសញ្ញាគឺទៅជាផលអីគេបាទទៅជាផលបូកអញ្ចឹងទៅជាបូក5 6គឺយើងបូកដកតែមេគុណនឹងមេគុណនេះអញ្ញត្តិរក្សាទុកដកដកដែរអានេះមេគុណនេះគឺដក2អានេះមេគុណរបស់វាគឺដក5អញ្ចឹងយកលេខបូកលេខមក2បូក5បានប៉ុន្មាន2បូក5 2បូក5បាន7ចុះសញ្ញាដកសញ្ញាដកយើងរក្សាទុកដកដដែលករណីនេះគឺសញ្ញាដូចគ្នាណាសញ្ញាដូចគ្នារក្សាសញ្ញាដកឬក៏បូកទុកដដែលហើយអញ្ញត្តិហើយអញ្ញត្តិរបស់វាគឺគឺ x អញ្ចឹងបានដក7បាទបានដក 7x ស្មើជាមួយនឹង1បូក6បានប្រហែលដល់គ្នាបាទ1បូក6គឺបាន5បាទបាន7អញ្ចឹងយើងបាន x ស្មើជាមួយនឹងយើងបោះដក7ដក7នេះគឺជាមេគុណនៃ x កាលណាជាមេគុណបោះវាមកអង្គទី2ផលគុណនឹងបដូរទៅជាផលចែកអញ្ចឹងវាទៅជា7អានេះមេគុណណាដើម្បីបំបត្តិផលគុណគឺយើងធ្វើផលចែកអញ្ចឹងដក7នេះគឺជាផលគុណបោះមកអង្គទី2ក៏ទៅជាផលអីគេបាទក៏ទៅជាផលចែកអញ្ចឹងវាទៅជា7ចែកដល់7មក7ចែក7គឺបាន1បានម្ដងណាហើយនេះសញ្ញាអី7នេះសញ្ញាបូកបូកចែកដល់បានដកបាទជួបលោកគ្រូនៅវីដេអូក្រោយលោកគ្រូនឹងដោះស្រាយលំហាត់ទី3បន្តទៀតណា like និង follow page លោកគ្រូអ្នកមួយផងបាទអរគុណច្រើន។